ថ្ងៃនេះខៀវប្រងហ្មងនេះខៀវសងាត់ថ្ងៃនេះមានន័យតនេតនេដើរថតស្វាយលេងទៅមានអីអួតអ្នកស្រែមានអីអួតមានតែស្វាយខែនេះខែស្វាយអួតស្វាយខែផ្លែផ្លែអញ្ចឹងណាផ្លែល្មិចល្មក់ល្មិចល្មក់មួយមួយទេប៉ុន្តែគាត់ថាខិនមកហូបហូបចោះនិយាយដាំតែ4 10ដើមហូបមិនអស់នេះបេះព្រឹកមិញហ៎ពេញពេញមកកឆេហ្នឹងយកទៅទុំហ្នឹងបេះតែមួយដើមទេប៉ុន្តែនៅសល់ពីរបេសាទៀតមួយដើមហ្នឹងព្រោះមានតូចមានធំបេះអត់ទាន់អស់ទេបេះតែមួយដើមទេហើយមួយដើមបន្ទាប់គ្នាហ្នឹងហ៎ផ្លែមានអាតូចមានអាធំនោះអាធំធំអាធំធំច្រើនដែរប៉ុន្តែអាតូចវគ្គក្រោយច្រើនមែនតើហ្មងហ៎តូចវគ្គក្រោយច្រើនណាស់អញ្ចឹងពេញដីយោងនិយាយយោងពេញហ្នឹងមកជាហៀងហ្នឹងមកជាហៀងហ្នឹងមកជាហៀងហ្នឹងអត់នេះហ៎អញ្ចឹងជីវភាពអ្នកស្រែដូចខ្ញុំអញ្ចឹងមានអីមានស្វាយមានអីហ្នឹងកែសិតល្មមហូបអាខ្ចីអាណាចង់បានអាល្មមមានអាអូខេអានេះបតុមបានអ្នកអ្នកណាចង់អាចេះអីហុកអីត្រូវប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងផ្លែល្មិចល្មក់មកយើងយោងពេញហ្នឹងអញ្ចឹងទៅហើយលម៉ើខ្ញុំឯងអានេះហួសឆ្នាំផ្លែអីប្រហែលជាឈ្មោលឯងមើលទៅប្រអីស្លឹកវាខ្ញុំចំណាំមើលដើមឈ្មោលប្រហែលដើមស្លឹកវាតូចតូចហ៎ស្លឹកវាតូចតូចហ៎តូចតូចឈ្មោលអញ្ចឹងខ្ញុំចំណាំប្រហែលជាអាចត្រូវប៉ុន្តែអ្នកជំនាញជួយប្រាប់ផងព្រោះខ្ញុំមិនដឹងលម៉ើញីលម៉ើឈ្មោលសម្គាល់បែបណាប៉ុន្តែនេះខ្ញុំសម្គាល់ខ្លួនខ្ញុំដោយសារដើមខ្ញុំប្រហែលដើមមកហ្នឹងវាវាវាចេញផ្កាស្លឹកតូចតូចអញ្ចឹងឈ្មោលហើយស្លឹកធំធំញីនេះដូចដូចដើមនេះប្រហែលជាញីនឹងប្រហែលទេណាអត់ទាន់ដឹងប៉ុន្តែជាមួយដល់ពេលផ្លែខ្ញុំបញ្ជាក់ឡើងវិញអញ្ចឹងមានប្រមាណដើមនោះដូចជាញីមានប្រមាណដើមនេះស្លឹកធំធំអានេះក៏ធំដែរអាបន្ទាប់នោះក៏ធំដែរអញ្ចឹងស្លឹកតូចអាអានោះតូចអាបន្ទាប់មួយទៀតក៏ធំដែរអញ្ចឹងអាមួយបន្ទាប់ទៀតតូចអញ្ចឹងឈ្មោលអាតបហ្នឹងឈ្មោលសារហ្នឹងឈ្មោលចំណាំបានអាសារហ្នឹងណាអញ្ចឹងអានេះប្រហែលជាញីញីអានេះក៏ប្រហែលជាញីដែរព្រោះវាស្លឹកធំប៉ុន្តែមានក៏មានកូនស្លឹកតូចដែរនេះកូនកូនវាស្លឹកតូចមានបាទនេះប្រហែលឈ្មោល100%ដោយសារវាស្លឹកតូចតូចអញ្ចឹងលម៉ើឲ្យមានញីមានឈ្មោះមិនមែនអត់ទេប៉ុន្តែគាត់វាមិនទាន់ដល់ពេលផ្លែតាមពិតទៅបើសិនវាផ្លែក្នុងពេលឥឡូវក៏ពេលឥឡូវវាល្អហើយព្រោះបើវាផ្លែតាំងពីមុនហ្នឹងណាវាអត់សូវល្អដោយសារវាដើមមកតូចបើដើមធំយ៉ាងវារឹងមាំហើយវាផ្លែក៏យើងអាចល្អអញ្ចឹងវាអត់ផ្លែក៏មិនអីព្រោះថាយើងដាំយើងចង់បានផលហើយហ្នឹងមិនមែនចង់ទេឥឡូវអួតប៉ុណ្ណឹងឯងអួតតែប៉ុណ្ណឹងឯងអួតរបស់ដែលមានមិនមែនអួតរបស់ដែលមិនមានទេណាអួតមានទេអួតមានស្វាយមានអីចឹងអាហ្នឹងមានមែនតែប៉ុណ្ណឹងឯងបើក្រៅពីហ្នឹងខ្ញុំអត់អួតទេដោយសារខ្ញុំអត់មានអ្វីដែលមានខ្ញុំអួតទៅហើយបើអត់ទេខ្ញុំមិនអួតទេដូចស្វាយចឹងអួតទៅព្រៃមានមែនណាមើលទេសភាពទិដ្ឋភាពចឹងនេះកញូងខ្ញុំហ៎ដាំឡើងខ្ពស់ហ៎ទៅដាំបានអត់ទាន់បានមួយឆ្នាំទេណាកញូងប៉ុនខ្ពស់ឡើងខ្លះ3ម៉ែត្រខ្លះ2ម៉ែត្រខ្លះក៏ជិត4ម៉ែត្រក៏មានដែរព្រៃខ្ញុំចងរស័យខ្ពស់ខ្ពស់ញ៉ាំវាឡើងតាមរស័យណាអូខេហើយខ្ញុំនេះប៉ុណ្ណឹងទេសភាពសុកសែគឺតិចស្រួលហ៎អូខេបាយបាយ។